អូខេសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះជួបខ្ញុំនៅវីដេអូថ្មីទៀតគឺយើងធ្វើការជីកស្រះបាទស្រះយកអេសាវតើរបស់យើងមកធ្វើការជីកស្រះនេះគឺជាស្រះយើងត្រូវការកន្លែងជីកស្រះរបស់យើងនៅកន្លែងនេះអូខេកាយវាមកជីកស្រះរបស់យើងទាំងកាយវាទម្លាក់មកក្រោមកាយឡើងងាកយើងមកទម្លាក់ចោលហើយនេះមកអេទៅដៃក្រោយតិចអេដៃឡើងស្រះយើងបើគេស្អាតទៅយើងឡើងលើវិញនៅសាវាទាញទៅកលជើងyou
ពីស្រះលើកនេះបងប្អូនចូលទស្សនាកុំភ្លេចជួយចុច Like ចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីបាទពីកាយនេះរៀបឆ្ងាយទៀតរៀបឆ្ងាយទៀតគេអស់កាយដៃមកស្រះយើងអស់ស្កេះខ្លួនឯងគេបើវល់ស្កេះតិចក្លាប់ជួយបីអស់ហើយអូខេយើងចាំបន្តវគ្គទី2បាទចាំចូលវគ្គទី2